អភិបាលខេត្តពោធិ៍សាត់ដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋដល់មូលដ្ឋានស្រុកបាកានដោយប្រើប្រាស់រយៈពេលវេលា7ម៉ោងឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នាថ្ងៃទី30ខែកក្កដាឆ្នាំ2020នេះបានចុះដោះស្រាយនិងសម្របសម្រួលបញ្ហាប្រឈមក៏ដូចជាទំនាស់ផ្សេងៗគ្នាចំនួន25ករណីដល់មូលដ្ឋានផ្ទាល់ដើម្បីជំរះនៅសតិអារម្មណ៍ឲ្យបានជ្រះស្រឡះទាំងអស់គ្នានិងដើម្បីកាត់បន្ថយកុំឲ្យប្រជាពលរដ្ឋធ្វើដំណើរទៅឆ្ងាយដល់សាលាខេត្តទៅលើរឿងក្តីក្តាំងបន្តិចបន្តួចរហូតទៅដល់បាត់បង់ពេលវេលាបាត់បង់ឱកាសនិងបាត់បង់ថវិកាក្នុងក្រុមគ្រួសារកិច្ចដំណោះស្រាយត្រូវបានធ្វើឡើងនៅលើសាលាឆានវត្តបាកានដែលស្ថិតនៅភូមិបាកានឃុំត្រពាំងចងស្រុកបាកានដោយបានការនិមន្តនិងអញ្ជើញចូលរួមពីព្រះតេជគុណឡៃកនព្រះគ្រូចៅអធិការវត្តបាកានឯកឧត្តមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តលោកលោកស្រីអភិបាលរងខេត្តថ្នាក់ដឹកនាំមន្ទីរពាក់ព័ន្ធអាជ្ញាធរស្រុកឃុំភូមិនិងប្រជាពលរដ្ឋយ៉ាងច្រើនកកកថ្លែងនៅក្នុងឱកាសបើកកិច្ចដំណោះស្រាយឯកឧត្តមម៉ៅធនិនបានឲ្យដឹងថាដោយមិនចង់ឲ្យប្រជាពលរដ្ឋធ្វើដំណើរទៅឆ្ងាយដល់សាលាខេត្តនោះថ្នាក់ដឹកនាំខេត្តដោយបានការចូលរួមពីឯកឧត្តមលោកជំទាវក្រុមប្រឹក្សាខេត្តលោកលោកស្រីអភិបាលរងខេត្តនិងមន្ត្រីជំនាញពាក់ព័ន្ធបានចុះធ្វើការដោះស្រាយដោយផ្ទាល់ដើម្បីជំរះនៅសតិអារម្មណ៍ឲ្យបានជ្រះស្រឡះទាំងអស់គ្នាឯកឧត្តមបានបន្តថាឯកឧត្តមមិនចង់ឲ្យពលរដ្ឋប្រើប្រាស់ពេលវេលាដែលអត់ប្រយោជន៍ពាក់ព័ន្ធទៅនឹងទំនាស់ព្រំដីរឿងជំពាក់លុយនិងរឿងក្តីក្តាំងបន្តិចបន្តួចរហូតទៅដល់បាត់បង់ពេលវេលាបាត់បង់ឱកាសនិងបាត់បង់ថវិកាក្នុងក្រុមគ្រួសារនោះឡើយឯកឧត្តមអភិបាលខេត្តបានបន្ថែមថាយន្តការដែលឯកឧត្តមមកដឹកនាំខេត្តបានជាង6ឆ្នាំមកនេះឯកឧត្តមបានបញ្ចូលខ្លួនជាសមាជិកគ្រួសារម្នាក់ទៀតជាមួយនឹងប្រជាពលរដ្ឋទូទាំងខេត្តក្នុងឋានៈជាកូនជាក្មួយជាបងនិងជាប្អូនហើយឯកឧត្តមនឹងប្រើប្រាស់តួនាទីនេះទៅលើសុខទុក្ខពួកគាត់គ្រប់ពេលវេលាឯកឧត្តមបានលើកឡើងថាអ្នកយកដីគេត្រូវឲ្យគេវិញអ្នកជំពាក់លុយគេត្រូវសងគេបើអត់ឬឃ្លានត្រូវសុំគេនិងត្រូវសន្តោសប្រណីគ្នាទៅវិញទៅមកព្រោះនេះគឺជាតម្លៃពិតដែលមនុស្សទូទៅគេត្រូវការបើតាមលោកគឹមចន្ទាប្រធានក្រិយាល័យប្រជាពលរដ្ឋខេត្តពោធិ៍សាត់បានឲ្យដឹងថាការដោះស្រាយក្រៅប្រព័ន្ធតុលាការរបស់ឯកឧត្តមម៉ៅធនិនជានិច្ចកាលគឺស្របទៅតាមគោលនយោបាយឈ្នះឈ្នះរបស់សម្តេចប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាដែលតែងតែផ្ដល់លទ្ធផលឲ្យគ្រប់ភាគីទាំងសងខាងឈ្នះទាំងអស់គ្នាដោយគ្មានអ្នកចាញ់នៅក្នុងយន្តការដោះស្រាយនេះបានផ្ដោតសំខាន់ទៅលើភាពយុត្តិធម៌មិនលំអៀងនិងមិនធ្វើឲ្យពួកគាត់មានការថ្នាំងថ្នាក់នោះឡើយលោកប្រធានក្រិយាល័យប្រជាពលរដ្ឋបានបន្តថាសម្រាប់ថ្ងៃទី30ខែកក្កដាឆ្នាំ2020នេះចាប់តាំងពីម៉ោង 8:30 នាទីព្រឹករហូតដល់ម៉ោង 2:30 នាទីរសៀលឯកឧត្តមម៉ៅធនិនបានប្រើប្រាស់និងបំពេញតួនាទីជាអ្នកបម្រើប្រជាពលរដ្ឋដោយខិតខំសម្របសម្រួលនិងដោះស្រាយនៅរាល់បញ្ហាប្រឈមដោយផ្ទាល់ដល់មូលដ្ឋានបានចំនួន25ករណីនឹងទទួលបានមីកញ្ចប់ទឹកក្រូចនិងទឹកបរិសុទ្ធជាអាហារសម្រន់ជួបជុំគ្នាបញ្ចប់រឿងផងដែរឆ្លៀតក្នុងឱកាសនោះឯកឧត្តមម៉ៅធនិនក៏បានផ្ដល់ជូនបានសរសើរនិងអំណោយមួយចំនួនជូនដល់លោកមីសុផាននិងក្រុមគ្រួសាររស់នៅស្រុកបាកានដែលបានប្រគល់វត្ថុបុរាណរូបព្រះគណេសមួយព្រះអង្គជូនសារមន្ទីរខេត្តដើម្បីរសារទុកកាលពីថ្ងៃទី7ខែសីហាឆ្នាំ2019កន្លងទៅ។